ហើយក្នុងនាមជារាជរដ្ឋាភិបាលខ្ញុំសូមបញ្ជាក់អំពីគោលការណ៍របស់រាជរដ្ឋាភិបាលឲ្យច្បាស់ថាទី1ដោយខ្ញុំបានលើកទឹកដីនិងប្រជាជននៅតែជាអាទិភាពខ្ពស់បំផុតរបស់រាជរដ្ឋាភិបាលនាពេលកន្លងមកបច្ចុប្បន្ននិងទៅអនាគតនេះគឺជាការបដិញ្ញាចិត្តអស់លោកទី2ចំហពាក់ព័ន្ធនឹងព្រំដែនគឺព្រំដែនកម្ពុជាថៃជាព្រំដែនអន្តរជាតិរវាងរដ្ឋនិងរដ្ឋនឹងត្រូវបានការពារដោយច្បាប់អន្តរជាតិជាពិសេសធម្មនុញ្ញរបស់អង្គការសហប្រជាជាតិហើយដូច្នេះកម្ពុជាប្រកាន់ជំហរដាច់ខាតក្នុងការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីទាំងបច្ចុប្បន្នទាំងទៅអនាគតដែលប្រើប្រាស់គ្រប់មធ្យោបាយដែលកម្ពុជាមានស្របតាមច្បាប់អន្តរជាតិហើយកម្ពុជាមិនទទួលស្គាល់ដាច់ខាតការកែប្រែខ្សែបន្ទាត់ព្រំដែនឬការកាន់កាប់ទឹកដីដោយខុសច្បាប់អន្តរជាតិឬតាមរយៈការប្រើប្រាស់កម្លាំងកម្ពុជាប្រកាន់ខ្ជាប់នៅជំហរដោះស្រាយបញ្ហាចំនួនព្រំដែនកម្ពុជាថៃដោយសន្តិវិធីផ្អែកលើច្បាប់អន្តរជាតិព្រមទាំងកិច្ចព្រមព្រៀងទាំងឡាយដែលកម្ពុជានិងថៃបានចុះហត្ថលេខាជាមួយគ្នាហើយជាពិសេសការចុះវាស់វែងតាមយន្តការ JVC ដើម្បីកំណត់ភាពត្រឹមត្រូវនិងយុត្តិធម៌សម្រាប់ប្រទេសទាំងពីរក្នុងការការពារអធិបតេយ្យភាពបូរណភាពលើដីរៀងៗខ្លួនដែលនេះគឺជាគោលការណ៍ហើយស្របទៅតាមអ្វីដែលបន្សល់ទុកជាមរតកពីអាណានិគមដែលយើងមានទាំងសន្ធិសញ្ញាអនុសញ្ញាទាំងការខណ្ឌសីមាដែលមានពីមុនមកនេះគឺជាអ្វីដែលយើងបានឯកភាពគ្នាហើយយើងនឹងខិតខំដើម្បីដោះស្រាយបញ្ហានេះដោយសន្តិវិធី